បាទអរុនសួស្តីពេលព្រឹកហ្នឹងហើយថ្ងៃនេះបង្ហាញពីត្រប់ចំការត្រប់របស់ខ្ញុំម្ដងបាទនេះជាត្រប់ស្រួយបាទហើយនេះមុខម្ចាស់មើលមិនសូវច្បាស់ទេកម្មថតតែឯងអញ្ចឹងហ្នឹងហើយបង្ហាញពីត្រប់ស្រួយយើងនេះមានអាយុប្រហែលជា2ខែកន្លះចូល3ខែហើយដោយសារវាមានជំងឺហ្នឹងហើយយើងរំថែឡើងបានប៉ុណ្ណេះវិញឥឡូវមានផ្លែមានផ្កាមានក្តឹបមករៀបហើយចិត្តបានប្រមូលផលហើយថ្ងៃនេះថ្ងៃទី23ខែ11ឆ្នាំ2025បាទទីតាំងយើងនេះនៅភូមិស្រែមអមភូមិភ្នំស្ពង់ប៉ុន្តែគេហៅស្រែមអមនៅក្រោយប្រទាយណាផ្លូវចូលទៅក្បាលឡានស្រុកសាលាក្រៅខេត្តបៃលិនបាទប្រាប់ស្រួយយើងมันមានច្រើនប្រមាណទេបងប្អូននេះប៉ុណ្ណេះបងប្អូនអូនទស្សនាលេងអូថ្ងៃរះស្អាតណាស់មើលពន្លឺព្រះច័ន្ទពេលបាទពន្លឺព្រះអាទិត្យពេលព្រឹកបាទចំកាមេរ៉ាតែម្ដងចំខាងកើតតែម្ដងហើយនិយាយចំការត្រប់ស្រួយទាំងអស់ណាបងប្អូនហ្នឹងហើយបណ្ដោយនោះប្រហែលជាទៅក្រោមនោះប្រហែលជា80ម៉ែត្រហើយយើងបណ្ដោយកដាលចកាហ្នឹងទៅក្រោយចេះរហូតខាងនេះវារៀងស្មើដល់ពេលមកដល់ក្រោយនេះវាដោយសារអត់មានលហុងដែរដល់នេះវាលហុងខ្ញុំទុំកាប់ចោលខ្លះវាហ៊ានទុំឡើងវិញវាមើលជាងខាងមុខហ្នឹងហើយបងប្អូនសូមអរគុណហើយបងប្អូន